កញ្ចក់គាត់ស្អាតជាងបងអត់អូនទៅមើលម្ដងទៀតសាច់គាត់បានមកចរិតបងអត់ហើយអូនមើលម្ដងទៀតថាគូគាត់តយជាងបងអត់អូនគ្មានកលាលោតទេតែមិនដឹងថាអាយអត់កលាលោតនិយាយទៅបាញ់និយាយឈឺអញទៅអីមួយនេះបងទូតយើងអត់តយដូចគេសាច់យើងវាអត់សរដូចគេមើលតែក្លៀកអញហ្នឹងឲ្យមើលក្លៀកនេះក្លៀកលកបាយឲ្យតោះហូបទៀតអូអញជិតបងអើអូប្តីបងណាស្ដាច់ចិត្តប្រៅអ្នកផ្សេងបើបងស្អាតយ៉ាងហ្នឹងហ្នឹងប្តីបងអត់ប្រៅអ្នកផ្សេងកើតទេអូនជឿទៅពើមាសហ្នឹងហើយហ្នឹងជឿតើបងឃើញហើយបងមិនអនុលើខ្លួនឯងទេសម្បត្តិអ្នកលួនលែមែនតែប្តីបងបាយឆ្វេងបងរួចទេអូនសមត្ថភាពពេញខ្លួនពើមាសចឹងណាបងមិនជឿប្តីបងទៅប្រដៅស្រីផ្សេងទេលុះត្រាតែស្រីផ្សេងហ្នឹងមួយថ្ងៃវារលុយបាន1លានដុល្លារបានបងជឿហើយស្អាតជាងបងណៃមើលដើមទ្រូងក៏បងមានតាគៀកក៏បងមានអឺហ្នឹងហើយចំណុចហ្នឹងឯងដែលចង់បានសក់ក៏ស្អាតភ្នែកបងក៏មានមន្តស្នេហ៍ថ្មិញបងក៏សញ៉េអូនអូនមនុស្សប្រកណាចោលយករួចទេហើយឆ្នាំថ្នមប្តីទៀតតែប៉ិនមែនទេបងបងនិយាយចឹងថាបើសិនជាមនុស្សស្រីនឹងវាស្អាតជាងបងវាហើយជាងបងវាល្អជាងបងអត់អីទេតែចង់និយាយចេះបើស្រីនឹងមិនស្អាតអីបងហ្នឹងឃើញបងស្អាតប៉ុណ្្នឹងដែរចឹងប្តីបងអត់បាយឆ្វេងចៅបងទេអូនឯងកំភៃពេកមើលប្រៅអូនឯងចង់ថាប្តីបងមានស្រីតើរួយឯងវាយងាប់ក៏បងមិនជឿដែរអូយស្អីទេម៉ែអូននេះប្តីនេះអត់និយាយចឹងណាស្រីនឹងគ្មានកលាលោតទេអូនឯងមើលស្រីសក់ខ្មៅមានតែស្អាតជាងបងបងអត់ឯងដើរមើលនេះអត់មានទេមែនតែមានតែស្អាតជាងបងទេហើយក៏មកអួតមួយបងឲ្យសោះអ្នកខ្លះបានតែសទេតែមុខដូចកដូរចង់កស៊ូចង់ស្អាតទេអេឯងអើយអានឹងលឺហើយលឺហ្នឹងហើយឯងបងឃើញបានមកចប់មុខបងក៏មានមិនឲ្យទៀនសំដីបងក៏បានអានឹងឃើញហ៎ហើយឯងមើលសុំបីតាថ្មិញបងក៏សហើយសុំបីចមោះបងក៏ស្អាតចមោះសេតែឯងឃើញហ៎ហើយនិយាយទៅបានមិនសែតហ្មងមិននិយាយអួតព្រោះឯងខ្ញុំអត់ខ្វល់នឹងណាគេមកតាក់ប្តីខ្ញុំឯងសំខាន់ខ្ញុំស្គាល់ហើយខ្លួនខ្ញុំស្អាតឃើញទេខ្ញុំដឹងថាខ្លួនខ្ញុំស្អាតបើយើងដឹងថាខ្លួនយើងស្អាតហើយយើងអភ័យណាគេមកតាក់ប្តីយើងឯងចឹងមកយើងប្តីខ្ញុំមានស្រីតរួយទេហើយអ្នកដែលចង់តាក់ប្តីគេហ្នឹងក៏តរួយដែរ you know you understand yes ព្រោះគ្មានវាគ្មានកលាឯងអូសូមម្នាក់ស្អាតហើយសូវាស្អាតជាងបងអញគួយស្រឡឹងទៅចុងជើងមកចុងសក់អូនអញមើលតាំងពីម្រាមជើងឡើងទៅវាស្អាតជាងបងអត់បើថាអត់ស្អាតជាងបងអូនមិននិយាយទេតើជឿបងនិយាយទៅគឺលោកប្រយ័ត្នស្អាតមកចប់អូខេយល់